ធ្វើជាធនធានកុំធ្វើជាបន្ទុកកសាងសមត្ថភាពខ្ពស់បងប្អូននឹងត្រៀមលក្ខណៈដើម្បីចាប់យកឱកាសកាន់តែច្រើននិងកាន់តែខ្ពស់ជឿខ្ញុំចុះទោះបីជាឱកាសមិនដល់ក៏ដោយកុំបាក់ទឹកចិត្តឲ្យសោះភាគច្រើនណាស់ដែលបោះបង់ចោលគឺបាក់ទឹកចិត្តព្រោះតែបាក់ទឹកចិត្តអត់បង្ហាញឆន្ទៈអត់បង្ហាញនៅសមត្ថភាពអត់បង្ហាញលទ្ធផលអញ្ចឹងអ្នកលើអ្នកផ្សេងគេមើលមិនឃើញទេមិនមែនតែថ្នាក់លើសំបីតាក្រុមហ៊ុនផ្សេងក៏គេមើលមិនឃើញអញ្ចឹងតើគេថាម៉េចហើយកុំទៅបន្ទោសគេថាមិនផ្ដល់ឱកាសនោះបើគេមើលអត់ឃើញផងគឺថាខ្ញុំពេចតែវាគ្រាន់តែកប់ផុកមកពីគេមិនប្រយកខ្ញុំទៅលាងទឹកបានគេមើលមិនឃើញចុះខ្លួនឯងមិនខំធ្វើយ៉ាងណាអញ្ចឹងអ្វីដែលខ្ញុំនិយាយគឺវានៅតែខ្លួនឯងដដែលស្វ័យសិក្សាស្វ័យពិនិត្យហើយទទួលស្គាល់បាន